គុំប្រិយមិត្តអ្នកសិក្សានៅមេរៀនអង់គ្លេសជាទីមេត្រីថ្ងៃនេះវិលមកជួបសាជាថ្មីហើយខ្ញុំយកពាក្យតកតងជាមួយនឹងសមាសភាពមន្ត្រីតុលាការជាភាសាអង់គ្លេសមករៀនបងប្អូនហើយក៏អធិស្ឋានផងដែរសម្រាប់ការខានពុកមួយដោយសារជាប់វល់ហើយមួយទៀតមានសម្លេងរំខានមកពីខាងក្រៅដោយសារអាកាសធាតុវាមិនសូវល្អឥឡូវដើម្បីកុំឲ្យខាត់ពេកបងប្អូនមករៀនតែម្ដងអូខេតោះពាក្យទី1គឺពាក្យ lower court តុលាការជាន់ទាប higher court តុលាការជាន់ខ្ពស់ first instance court សាលាដំបូង appeal court តុលាការឧទ្ធរ supreme court តុលាការកំពូល House of Commons សភាជាន់ទាប House of Lords សភាជាន់ខ្ពស់មួយទៀតយើងប្រើពាក្យCourt of Commons ប្រែថាតុលាការជាន់ទាបហើយ Court of Lords ប្រែថាតុលាការជាន់ខ្ពស់នោះប្រើបានដូចគ្នាបងប្អូនអូខេ ruling of correction ដីកាសម្រេចកែតម្រូវ ruling to bring witness ដីកាសម្រេចនាំខ្លួនសាក្សី circumstantial evidence ភស្តុតាងប្រយោល civil court of first instance តុលាការផ្នែករដ្ឋប្រវេណីchoice of application កាតព្វកិច្ចអនុញ្ញាត president of court ប្រធានតុលាការ deputy of court president អនុប្រធានតុលាការ judge ចៅក្រម trial judge ចៅក្រមអាសនៈ investigating judge ចៅក្រមស៊ើបសួរ prosecutor ចៅក្រមអัยការ single judge ចៅក្រមតូល prosecutor general អគ្គបរាជអាជ្ញា deputy of prosecutor អគ្គបរាជអាជ្ញារងយើងប្រើពាក្យ prosecutor general ដែលយើងដាក់ deputy of prosecutor general ប្រែតែអគ្គបរាជអាជ្ញារងក៏បានដែរណាអូខេតោះ prosecutor អគ្គបរាជអាជ្ញា court clerk ក្រឡាបញ្ជីពាក្យ prosecutor នឹងគឺប្រែថាព្រះរាជអាជ្ញាអូខេ court clerk ក្រឡាបញ្ជី chief clerk នាយកក្រឡាបញ្ជី advisory judge ចៅក្រមប្រឹក្សា report judge ចៅក្រមរបាយការណ៍អូខេអរគុណសូមជម្រាបលាហើយកុំភ្លេចចូលមក Subscribe YouTube Channel របស់ខ្ញុំបាទផងដើម្បីទទួលបានមេរៀនថ្មីៗអរគុណសូមជម្រាបលា